ខ្ចីមួយលានពីរឆ្នាំទៅនឹងខ្ចីយកមកជីកស្រះដាំយកកន្លែងដាំបន្លែស្ពៃហើយដល់ពេលបានផលខ្ញុំបានលុយនេះសងចូលក្រុមវិញមានអារម្មណ៍សប្បាយរីករាយដែលធ្វើបានលុយហើយបានប្រាក់យកមកឧបត្ថម្ភក្នុងគ្រួសារកូនចៅរៀនតូតទិញសម្លៀកបំពាក់ទិញភៅទិញកង់អីចឹងលក់ហ្នឹងតើតែលក់ក្នុងមួយឆ្នាំលក់ពី4ដងទៅ6 7ដងពី4ដងទៅ7ដងមួយខែម្ដងអាហ្នឹងបើសិនជាបានហើយមកសាមសាបាន700,000អីតែយើងផាត់ថ្លៃជីអីខ្លះទៅនៅសល់ប្រហែលជា50អីសំខាន់ត្រង់ថាយើងមានទឹកអាចប្រើប្រាស់គ្រប់ពេលណាដែលយើងអត់មានទឹកយើងអត់បានធ្វើបន្លែនឹងបានទេខ្ញុំចង់ទៅពង្រីកស្រះហ្នឹងពីត្បូងចាក់ដីអាហ្នឹងឲ្យពេញមកកណាត់ខាងកើតខាងស្ពៃហ្នឹងចាក់ឲ្យដល់ភ្លឺគេហើយនេះក្រុមនិសមនេះគឺយើងមានស្រះទឹកហ្នឹងយើងអាចដាំបន្លែបានលុយនឹងដាក់ក្រុមនិសមខ្ញុំចង់ពង្រីកស្រះហ្នឹងឲ្យស្ពាំងហ្នឹងឲ្យវាធំបន្តិចធំជាងហ្នឹងបានទឹកប្រើគ្រប់